Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahilladzi arsala ilaina rasulan mubasyiran wa nadhira wa da'iyan ila Allahi bi'iznihi wa sirajan munira. Wa asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli wa sallim wa barik ala nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Bapak muslim tekah jati serlai. Allah Subhanahu wa taala pandum dek kicaran ka lain jumbing ka ket robah mendu. Ka ket robah mendu ku mien pi muay ket lo muay ket akrak. Mendu kla ke ket lo mien ni tak ket awu jumbing de Allah Subhanahu wa taala jemecah. Mendu muay jumnon tiet mien ka ket awu jumbing de Allah Subhanahu wa taala jemecah. មានន័យថាអ្នកដែលមានជំនឿពិតប្រាកដចំពោះអល់ឡោះស៊ុបហានវតាឡាគេតែងតែគិតល្អចំពោះអល់ឡោះដែលជាអ្នកមានគុណជាអ្នកដែលបង្កើតជាអ្នកដែលប្រទានស្គីឲ្យហើយជាអ្នកដែលផ្ដល់ឲ្យគេមើលឃើញនៅអ្វីដែលខុសនឹងត្រូវនេះចំពោះអ្នកដែលមានជំនឿដែលគេគិតទៅលើអល់ឡោះស៊ុបហានវតាជាម្ចាស់ដែលឡែកអ្នកដែលខ្វះជំនឿជំនឿទុនខ្សោយឬអត់ជំនឿគេតែងតែយល់អាក្រក់ទៅលើ អ្នកដែលមានគុណពលគឺអល់ឡោះជាម្ចាស់គេតែងតែនឹកគិតអំពីប្រការអាក្រក់នៅពេលដែលពួកគេបានទទួលនៅអ្វីមួយដែលមិនស័ក្តិសមសម្រាប់ពួកគេពួកគេតែងថាអល់ឡោះមិនស្រឡាញ់គេអល់ឡោះមិនពេញចិត្តគេឬក៏ពេលដែលគេដួអាបួងសួងសុំពីអល់ឡោះគេនឹកគិតថាអល់ឡោះប្រហែលជាមិនឲ្យគេទេអល់ឡោះប្រហែលជាមិនបានមិនបំពេញបំណងរបស់គេទេនេះគឺជាសិទ្ធិផាត់របស់មនុស្សដែលតែងតែគិតអាក្រក់នឹងល្អចំពោះម្ចាស់របស់ពួកគេ អល់ឡោះស៊ុបហានវតាឡាជាម្ចាស់បានបញ្ជាក់នៅច្រើនកន្លែងនៅក្នុងគម្ពីរអល់កុរអានជុំវិញបញ្ហាការគិតរបស់មនុស្សល្អនិងអាក្រក់នេះឯងដោយទ្រង់បានបញ្ជាក់នៅក្នុងសូរ៉ាអល់ហាកអាយ៉ាទី23ថាអូស៊ុបិលឡាហ៊ីមីនាស់ឆៃតានិរ៉ាជីមបិស្មិលឡាហ៍រ៉ាហ្មានិរ៉ាហ៊ីមអ៊ីននីហ្សនន្តុអានីមូឡាកិនហិសាបិយ៉ាមានន័យថាជាការពិតណាស់ខ្ញុំ មានការគិតគូឬក៏នឹកគិតយ៉ាងច្បាស់ថារូបខ្ញុំពិតជានឹងទទួលបាននៅផលស័កសមតាមទង្វើដែលខ្ញុំបានប្រតិបត្តិនេះជាគំនិតឬក៏នៅក្នុងបន្ទូលរបស់អល់ឡោះនេះគឺបង្ហាញអំពីខ្ញុំរបស់អល់ឡោះជាម្ចាស់ដែលជាអ្នកមានជំនឿហើយដែលគេទទួលបានផលដោយអ្វីដែលគេស្មានគេគិតស្មានល្អចំពោះអល់ឡោះជាម្ចាស់នៅលោកនេះចឹងដល់ថ្ងៃកិយាមាតទៅគេនឹងទទួលបាន តាមការគិតស្មានរបស់ពួកគេហើយគេប្រតិបត្តិតាមអ្វីដែលអល់ឡោះបង្កប់ប្រើគឺគេនឹងទទួលបានបញ្ជីផ្នែកខាងស្ដាំដៃខាងស្ដាំរបស់ពួកគេអញ្ចឹងនេះគឺជាការគិតយ៉ាងល្អរបស់ខ្ញុំអល់ឡោះដែលមានជំនឿចំពោះអល់ឡោះមានន័យថាការណាគេគិតថាអល់ឡោះជាម្ចាស់ទ្រង់នឹងផ្ដល់កុសលទៅតាមទង្វើអនុវត្តគឺគេជ្រើសរើសយកផ្លូវល្អគេនឹងទទួលបានកុសលល្អមិនខានអញ្ចឹងគេបានត្រៀមខ្លួននឹងការធ្វើអំពើល្អតាមបទបញ្ជារបស់អល់ឡ
kê tự tuôn bàn phát bóng đối đấy ở với đại kê kê tăng phải mẹn chẳng bàn cho lọc bệnh chạy nó không nhận đi bằng hai vị bồng ra được bỏ trung đại miền cả chưa chạy dặn cho bà thả kê nên tự tuôn bàn có sò lõ về nạn đại kê thuốc bán thật tạm ở với đại kê bọn bệnh chí rô bộ Allah hút xung bà hạng bà ta là Allah có bàn bệnh chạy nó không nông sửa phát ayat tiếp rộng mùi thả Bismillahirrahmanirrahim ويعذب المنافقين والمنافقات والمشركين والمشركات ظانين بالله ظن سوء عليهم دائرة السوء من نتها بانك الله سبحانه وتعالى نعطنك توترنك نعطنك دلبو منافقين من نبو نمين جرق بطبط تنبرق تنسري wan musyrikin wan musyrikat nahai ning nek nae prot proprut neu tungwe pehuk te niyom ke syirik na Allah ke mecah cak tung mecah sei sma ning Allah da sa pu ke ket sman te le Allah ke mecah ning ka ket sman muay da akrak injang pu ke ning tetul phol akrak tam tungwe ne ka ket sman robas pu ke ne khnom ayat ni khu banghang prab
ប្រជាពលរដ្ឋរបស់អ៊ុម្មាត់ទាំងអស់របស់អ៊ុម្មាត់មហាម៉ាសសឡាមទាំងអស់ថាទាន់នឹងកម្មដែលបុគ្គលនេះទទួលបានតែពួកអ៊ុម្មាត់ហ្វីគីនប្រុសស្រីមូស្រីគីនប្រុសស្រីនេះដោយសារតែទង្វើនៃការគិតច្រឡំពួកគេរបស់ពួកគេគិតខុសរបស់ពួកគេទៅលើអល់ឡោះជាម្ចាស់ចឹងកាលណាគេគិតខុសទៅលើអ្វីអល់ឡោះជាម្ចាស់គេធ្វើនៅទង្វើដែលអល់ឡោះជាម្ចាស់ហាមឃាត់យ៉ាងគេត្រូវតែទទួលផលកម្មទៅតាមទង្វើដែលគេបានដែល
Allah ក៏ បាន បញ្ជាក់ ផង ដែរ ជុំ វិញ បញ្ហា នៃ ការ គិត របស់ មនុស្ស នៅ លើ ផែន ដី នេះ នៅ បន្ទូល របស់ Allah ថា yazunnuna billahi ghayral haqqi dhannal jahiliyah មាន ន័យ ថា ពួក គេ តែង តែ គិត អាក្រក់ ទៅ លើ Allah ជា ម្ចាស់ ដែល ខ្វះ ការ ពិត អ្វី ដែល Allah មិន ថា ពួក គេ គិត ថា Allah ប្រព្រឹត្ត ដូច្នេះ Allah មាន ភាព អយុត្តិធម៌ ដូច្នេះ ឬ ដូច្នោះ ជាង ការ គិត ដូច្នេះ Allah ថា dhannal jahiliyah គឺជាការគិតអាក្រក់ដោយពពួកយ៉ាហ៊ីលីយ៉ាមានន័យថាពួកល្ងងខ្លៅសម័យល្ងងខ្លៅមុននបីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិវ៉ាសសាឡាមកើតជារ៉ាសូលអញ្ចឹងនៅក្នុងអាយ៉ាត់ប្រមាណអាយ៉ាត់នេះនឹងមានច្រើនកន្លែងទៀតដែលអល់ឡោះជាម្ចាស់បានបង្ហាញអំពីការគិតរបស់មនុស្សឬក៏ការមានទស្សនៈវិជ្ជមាននិងអវិជ្ជមានទៅលើអល់ឡោះស៊ុបហានវ៉ាតាអាឡានៅក្នុងសុណនះរបស់នប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិវ៉ាសសាឡាមក៏បានបញ្ជាក់នៅក្នុងហាឌីសកុតស៊ីមួយដែលជាសម្ដីជាឬក៏ជាបន្ទូលរបស់អល់ឡោះស៊ុបហានវ៉ាតាអានាអ៊ីនដាវ៉ានីអាប់ឌីប៊ីអ៊ីនដាន់ខៃរ៉ាន់ហ្វាឡាហ៊ូវ៉ាអ៊ីនដាន់ស៊ារ៉ាន់ហ្វាឡាហ៊ូមានន័យថាយើងគឺថិតនៅលើការស្មានរបស់បំរើរបស់យើងមកលើរូបយើងគ្រប់គ្រប់នេះ បើសិនជាបំរើរបស់យើងគេគិតល្អមកចំពោះយើងគេនឹងទទួលបានកុសលផលល្អទៅហើយប្រសិនបើបំរើណាហើយដែលគិតអាក្រក់មកចំពោះរូបយើងក៏គេទទួលបានផលកម្មទៅតាមនោះដែរអញ្ចឹងមានន័យថាប្រសិនបើបំរើណាដែលគិតល្អចំពោះអល់ឡោះមានន័យថាដឹងគុណអល់ឡោះអល់ឡោះជាអ្នកដែលផ្ដល់រិស្គីឲ្យអល់ឡោះជាអ្នកឲ្យរស់ឲ្យស្លាប់ទៅតាមអ្វីដែលជាបទបញ្ជារបស់អល់ឡោះគេប្រកាសជាធ្វើរំពើល្អដើម្បីទទួលបានកុសលខាងនេះការគិតល្អ ទុយទៅវិញបំរើណាហើយដែលមិនជឿនឹងអល់ឡោះគេប្រកាសជាថាអល់ឡោះមិនអាចធ្វើអីគេបានវានឹងមិនកើតមាននៅថ្ងៃកិយាម៉ាទេវានឹងមិនកើតមាននៃការកាត់ក្តីទេជាងគេប្រកាសជាមិនធ្វើនៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះជាម្ចាស់ចឹងផលរបស់គេក៏តាមដែរនេះគឺជាអ្វីដែលនប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិវ៉ាសសាឡាមបានបញ្ជាក់ថានៅក្នុងប្រសាសន៍ជាច្រើនទៀតដូចជានប៊ីយើងបានរំលឹកផងដែរថាហុសនុលឡោះនេះមានហុសនុលអ
miền này thật ca na dương lùm o nó cả kịch với chú miền tờ vây đây chú bắt mà chưa bỏ lo chú bắt chú dương lùm o nó cả thủy và đặt mình khá là gì rồi dương đang thả nút cứ chưa được bất cứ mà chắc mình mềm có họ đứa có mình xin là giá chào là gì rồi xô xa làm có ba miền bà sát nó không bà sát xin tiết bóng này thả ông pi ở vây đây chìa hà tiết cốt xì pi bình tu rồi bỏ lo thả ana inda dhanni abdi bi ana ma'ahu ila da'ani miền này thà dương cứ thất nợ khả nông thất nợ lưu ca kết cụ rồi bọc nhau rồi bọc dương bọc chụp của dương hà dương chui bố kê rứt cơ sạp lưu bố kê nợ bê là bố kê ông biểu nếu một cánh dương chân miền này thà cực cơ lạc tế sạc tạng ạ bà sân chìa khả nông nâng kết lõi chung bố Allah xong Allah đã xong trăm xong Allah đã chong ban nợ bất bà con Allah trông thật trông sạp lưu trông nâng chui ta ta mà quay đáy khả nông mong ra rồi bỏ Allah chứ mà chắc cứ miền ca kết cụ dạng trầm trầm mà lỡ rụt trùng tôi từ quên phần sách bộng ra là hơi đã kết khúc vì ở đây đã ổn lọc bàn công đoạn bỏ đi cứ miền đây thà vô kê khởi tự tuôn phong cảm tự tạo được đây nên chỉ chú rùm một quên thà nếu khả nông sát sản Islam rồi nếu khả nông ở đây chứ bắt mình chỉ rồi bỏ lọc nếu rồi sổ bỏ lọc của Subhanahu wa ta'ala cứ đồng ra lời nét miền chùm nưa tự ốc có đôi chùm nưa lục tự ốc trở thành miền cùng nết với chùm miền chùm bỏ Allah của Subhanahu wa ta'ala cứ trở thành chia chẽ bất bạc chùm bỏ Allah chùm chả trở túc chết Allah của Subhanahu wa ta'ala chùm chả mình men trở kết cụ ở với này chỉ chùm nết ở với chùm miền đi trở Allah chùm chả trùng khăn của cài trùng miền ở với tự ốc mình đôi mặt lòng đôi tì hai ca kết ở với chùm miền rứa cả ca kết nam mối đầy đã đồng lộ với lỡ chùm bao vì sắp thành chỉ cả phút của họ vì ai chia được cả phút của họ tận sống
ដោយដែលនប៊ីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់នៅក្នុងហាឌីសរបស់លោកថាអ៊ីយ៉ាគុំបដន ហ្វអិនណដនអកធីបុលហាឌីសមានន័យថាចូលពួកអ្នកប្រុងប្រយ័ត្នបំផុតចំពោះការស្មានព្រោះអាការស្មាននេះហើយការគិតអវិជ្ជមាននេះហើយគឺជាហេតុផលដែលនាំដល់ការកុហកខ្លាំងបំផុតនោះឯងដូច្នេះអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់ប្រាប់ក៏ដូចជាបណ្ដាហេតុអាយ៉ាតកូរ៉ាននៅក្នុងមានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ាននេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាការគិតអាក្រក់ការគិតមិនល្អទៅលើអ្នកមានគុណទៅលើអល់ឡោះជាម្ចាស់ការគិតមិនល្អទៅលើក្រិតក្រមជាប់ផ្សេងផ្សេងអល់ឡោះជាម្ចាស់បានដាក់មកក៏ដូចជាទៅលើតួអង្គរសូលរបស់អល់ឡោះគឺនប៊ីមូហាម៉ាត់សាឡាមដែលជារសូលចុងក្រោយគេនេះឬក៏ច្បាប់ផ្សេងផ្សេងរបស់រសូលនេះគឺនាំឲ្យបុគ្គលនោះអន្តរាយដល់ខ្លួនឯងទេព្រោះរឿងពិតអ្វីដែលអល់ឡោះមកក៏ប្រាតាមរយៈរសូលរបស់អល់ឡោះទាំងការមានជំនឿទាំងការប្រតិបត្តិឲ្យតែឋិតនៅក្នុងរង្វង់ច្បាប់របស់សាសនាអ៊ីស្លាមដែលមានផតតាមបច្ចៈគឺចូលឲ្យអ្នកមានជំនឿមានអារម្មណ៍ល្អឬក៏យល់ល្អឬក៏មានទស្សនៈវិជ្ជមានចំពោះច្បាប់ទាំងនោះនោះបានជោគជ័យទាំងទុនយ៉ានិងថ្ងៃអាខិរ័តបើមិនដូច្នោះទេគេប្រឈមនឹងទិរណកម្មដ៏អស្ចារ្យម្ចាស់និងត្រៀមទុកសម្រាប់អ្នកណាហើយដែលមានការគិតមិនល្អចំពោះអ្វីដែលជាបទបញ្ជារបស់ព្រះអង្គសុបានឡាក៏ដូចជាបទបញ្ជានឹងការប្រតិបត្តិតាមរបស់ព្យាករីរបស់អល់ឡោះគឺនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមហាដាវ៉ាសលនប៊ីជីណាមូហាម៉ាឌីវ៉ាអាលីវ៉ាសបិនម៉ៃនសឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ